បសូមជម្រាបសួរថ្ងៃនេះដើរលេងក្នុងសួនជាមួយនឹងបងអូនអូនមើលក្នុងសួនតាគ្រប់ជុំនួនរីកស្រស់អស្ចារ្យតាស្រស់ជីវ៉ាអូនប្រាថ្នាបេះកាវ័យដែរប្រាប់មកនួនល្អរៀបបងបេះជូនមាសមេប្រាប់ភ្លាមមកមានស្នាកុំឆ្លើយថាទេណាស្រីចាំបងបេះឲ្យកុំព្រួយឲ្យសោះកុំភ័យចាំប្រុងបេះជូននួនល្អហើយរៀបបងសុំសំណងវិញហើយណាស្ងួនផ្កាអើយអើយផ្កាស្រឡាញ់តែផ្ការំដួលតាស្រស់នីមុលអូនព្រមទទួលបេះឲ្យទេកុំព្រួយកុំភ័យកាស្រីក្រអូបជាងគេពិតជាមិនចោលទេថ្នមថែរហូតតទៅទៅលេ